ខ្ញុំដឹងអីថា2ម៉ោងខ្ញុំប្រាប់ថាប៉ាគាត់ជាអ្នកនិយាយ បាញ់ខុយយកអ្នកណាយកលុយមកឲ្យទេគេបាញ់ក្លឹបដល់ហើយមកពីមកពីហើយចង់សងគេ ប៉ាខ្ញុំក៏មានអភ័យ មកហើយរាប់ទៅប្រហែលគ្រាប់ ពងទានឹង60គ្រាប់ ទូទាត់លុយជាមួយដែរតែហែងឲ្យនេះ 60គ្រាប់វា ហែងហែងមកអង្គុយរាប់ឲ្យមួយមួយ 6គ្រាប់អីមកចុងនឹងវាមកចុងមកចុងនឹងវាឯងមើលងាយគេវិញឯងត្រូវបងឲ្យវាវិញណា ខ្ញុំខាញ់កំទានឹងបាញ់ខាញ់ខ្ញុំមកចោលនៅមុខនឹងឆក់ ហ្នឹងហើយ អូយគាត់មានលុយសងខ្ញុំ ខ្ញុំប្រាប់ថាប៉ាខ្ញុំកំពុងជិះមកហើយ អែពីឯងមានអត់ចំណេញខុយចាំ គាត់គាត់គាត់ប៉ាខ្ញុំមកដោះស្រាយយាយស្រាប់បានអត់ អត់ចាំទេខ្ញុំអត់ចាំទេខ្ញុំអត់មានពេលអង្គុយចាំឯងលើកយកយកទេបងបងបងទេលូចាំចូលទេអត់ទេអេចាំអត់ទេ ហើយអីខ្ញុំព្យាយាមសម្រួលមួយយាយថាវាក៏អត់ធំណាស់ណាអត់អី ចាំទេមកអង្គុយចាំទេបងនិយាយសួរតែចេះស្ដាប់ អាអីខ្ញុំ សួស្តីទាំងអស់គ្នាបន្ទាប់ពីមើលវីដេអូហ្នឹងហើយមានអារម្មណ៍មិនដែរអឹមសម្រាប់បញ្ចេញមតិនៅលើ Facebook ខ្ញុំឃើញការបញ្ចេញមតិច្រើនមែនទែនហើយខ្ញុំអត់ដឹងថាប៉ះពៀហ្នឹងអ្នកណាអ្នកខុសអ្នកណាអ្នកត្រូវទេ តែដោយសារតែខាងអ៊ីលូពងទានេះគាត់សម្រេចថាសងអញ្ចឹងប្រហែលជាអាចគាត់ខុសហើយអញ្ចឹងបានជាគាត់ទៅសងអ៊ីអ្នកបើកឡាននោះអឹមខ្ញុំគិតថាអ៊ីនោះគាត់រៀងខឹងមែនតើដោយសារតែធម្មតាទេរបស់យើងរបស់គេយើងឃើញ comment ក្នុង Facebook អ្នកខ្លះឲ្យតែបុកប៉ះអ្នកនេះអ្នកនោះគាត់អត់សូវមានជីវភាពគាត់អត់នេះហើយតាំងនិយាយមិនមិនជួយលើកលែងគ្នាទៅប៉ុណ្ណេះប៉ុណ្ណោះ តែអ្នកខ្លះគេស្រឡាញ់របស់គេដែរគេរបស់គេយកចាយលុយទៅទិញហើយបើពេលខ្លះគាត់បើកបោធម្មតាអីគាត់បើកចាក់ឆ្វេងចាក់ស្ដាំគាត់ផឹកស៊ីសវឹងអួបនួហើយអាងអីអាងមកសុំទោសហើយអាងថតហើយថាខ្មែរអត់ចេះជួយខ្មែរហើយអាងឲ្យគេជេរតាម Facebook អញ្ចឹងអាហ្នឹងក៏វាអាចមានអញ្ចឹងដែរដែលធ្វើឲ្យអ្នកអឹមគាត់មានឡានមានអីហ្នឹងធម្មតាគាត់ខឹងវាយើង ប៉ះគេយើងខុសយើងបើកអញ្ញាអញ្ញៃហើយទៅធ្វើអញ្ចឹងទៀតណាតែពេលខ្លះវាមិនមែនគាត់បើកអញ្ញាអញ្ញៃវាពេលខ្លះវាកំហុសអីតិចតួចចឹងទៅហើយគាត់ក៏សម្រួលមួយគេនិយាយស្រួលបួទៅក៏ពេលខ្លះគេអាណិតក៏គេលើកលែងទៅតែអ្នកខ្លះខូចមែនហើយយើងអត់ដឹងថាមុននឹងគាត់ចាប់ផ្ដើមថតវីដេអូហ្នឹងគាត់មាននិយាយឆ្លោះគ្នាមិនខ្លះទេអានេះយើងក៏អត់ដឹងដែរតែ សម្រាប់ខ្ញុំខ្ញុំគិតថាបើមើលតាមវីដេអូនេះខ្ញុំគិតថាអត់គាត់អត់គួរបោកពងទាហ្នឹងទេឧទាហរណ៍បើគាត់ថាគាត់ចាំយូរកន្លែងនេះអ៊ីគាត់ថាគាត់ចាំយូរពេកមិនមិនបាញ់តាម ABA មិនមិនអីហ្មងទៅចង់រកលេសអត់ផ្សងគាត់ហ្មងហ្នឹងឬក៏មិនតែគាត់ថាគាត់នេះតើគាត់ថាគាត់សងហើយតើហើយគាត់ថាចាំប៉ាគាត់មកហើយអ៊ីនោះគាត់ក៏ថាចាំយូរអញ្ចឹង តែពិបាកដែរនៅពេលខ្លះគាត់អត់មាន ABA ខ្ញុំមិនដឹងថាគាត់មានឬក៏អត់មានទេតែសំខាន់នៅពេលដែលយើងបោកពងទាអញ្ចឹងវាកាន់តែធ្វើរឿងកាន់តែធំហើយគាត់បោកអញ្ចឹងក៏វាអត់មានទៅចំណេញអីខាងគាត់ដែរគាត់បោកឲ្យបានតែរំសាយកំហឹងមួយផ្លែតហ្នឹងហើយពេលខ្លះគេចូលតាម Facebook ធម្មតាគេដឹង comment ជេរដឹងអីផ្អើលពេញហ្នឹងហើយខ្ញុំគិតថាអត់គួរទៅបោកអញ្ចឹងទេបើថានេះយើង មានតែចាំតែបើគាត់និយាយអាហ្នឹងគាត់ថាឲ្យចាំហើយយើងចាំមានតែអញ្ចឹងហើយយើងទៅបោកប្រាស់របស់គេរកស៊ីអញ្ចឹងវាមើលមកយើងអាក្រក់ណារបៀបអញ្ចឹងពេលខ្លះយើងត្រូវហើយតែយើងទៅជាបោកប្រាស់របស់គេអញ្ចឹងយើងបែរទៅជាគេគេមកជេរគេមកអីយើងវិញអាហ្នឹងយើងគួរតែគិតកន្លែងហ្នឹងហើយអឺសម្រាប់ខាងអ៊ីបងទានោះក៏គាត់និយាយប៉ះតន្តិចប៉ះតន្តិចឯងពេលខ្លះ ឡានគេប៉ះបន្តិចធ្វើអស់30 40រៀលដែរយើងមិនដឹងអាងអីប៉ះបន្តិចហើយខ្ញុំបានសុំទោសខ្ញុំបានសម្របសម្រួលហើយអីអញ្ចឹងចេះអត់តន់បន្ថែមពីអាខ្មែរខ្មែរដូចគ្នាគួរជួយយោគយល់ពេលខ្លះគាត់ជីប្រហែសបើកអញ្ញាអញ្ញាពេញហ្នឹងហើយទៅប៉ះគេអាងអីមើលបន្តិចហ្នឹងបន្តិចមើលបន្តិចហើយទាខ្ញុំលុយខ្ញុំគួរតែណាស់យោគយល់ខ្មែរគ្នាឯងខ្ញុំខំ សម្រួលខំសំពះសំពះប៉ុណ្្នឹងហើយអេចឹងមិនកើតឡានគេយកលុយទៅទិញណាហ្នឹងហើយពេលខ្លះមកយើងជិះឆ្វែចុះឆ្វែឡើងខ្វាច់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 អីចឹងហ្នឹងបានធ្វើឲ្យគេខឹងយ៉ាអាហ្នឹងរឿងនៅលើ Facebook ឯងយើងពេលខ្លះ មិនដឹងថានៅវីដេអូហ្នឹងមុននឹងគាត់ដល់យកពងទាបោកហ្នឹងវាមានរឿងអីផ្សេងតែបើដោយសារតែគ្រាន់តែរឿងប៉ុណ្ណឹងខ្ញុំគិតថាមិនគួរទេមិនគួរទៅបោកពងទាបោកអីចឹងនាំតែវាវែងឆ្ងាយឲ្យគេមើលមកដូចខ្ញុំថាចឹងធ្វើឲ្យគេជេរតាម Facebook មួយថ្ងៃសម័យឥឡូវនេះអាងអីគឺអាងថតហ្នឹងហើយអាងកាមេរ៉ាហ្នឹងហើយឥឡូវទោះបីអ្នកហ្នឹងខុសក៏ដោយអ្នកហ្នឹងអាក្រក់មុនថតគេធ្វើអីញ៉ៃញ៉ៃបើពេលថតធម្មតាតែគេថតគេធ្វើនិយាយល្អអញ្ចឹងយើងអឺពេលខ្លះយើងអាយើងត្រូវយើងទៅបោកគេអញ្ចឹងវាបែរជាយើងចូលរួមចំណែកខុសដែរយ៉ាមានតែប៉ុណ្្នឹងទេអឺតែគេទាំងអស់គ្នាទៅបាយ។